គ្មានអ្វីបានមកនឹងងាយទេរៀនលក់រៀនបង្កើតចំណូលរៀនប្រឹងប្រែងដោយខ្លួនឯងបើសិនជាអ្នកទាំងអស់គ្នាចង់បានផ្លែផ្កានៅក្មេងត្រូវខំប្រឹងជាប្រចាំស៊ូកំសត់តែកុំកំសាកកំសត់សប្រាក់កំសាកក្រីក្រអូយពាក្យហ្នឹងខ្ញុំយកមកគិតខ្ញុំយកមកស្ដាប់ពិតជាមានន័យខ្លាំងហ្មងវិញខ្ញុំសុខចិត្តឲ្យគេមើលមកខ្ញុំដូចជាកំសត់ហើយដូចជារវល់ហត់គ្មានសំណាងឯងប៉ុន្តែខ្ញុំអត់ខ្វល់ទេសំខាន់ខ្ញុំជួយចិត្តធ្វើខ្លួនឯងរវល់ពីព្រោះវាមានប្រាក់ចំណូលមិនថាចូលតិចចូលច្រើនគឺវាបានមកដោយពីកម្លាំងសមត្ថភាពនិងគំនិតរបស់ខ្ញុំពេលវេលាពីមួយថ្ងៃទៅមួយថ្ងៃគឺវាដើរលឿនខ្លាំងណាអញ្ចឹងខ្ញុំគិតថាខ្ញុំអត់ចំណាយពេលវេលាឲ្យខ្ជះខ្ជាយទេប្រឹងប្រែងលក់ដូរវាគ្មានរឿងអីត្រូវខ្មាស់គេទេវិញខ្ញុំទិញពាក្យមួយថាចេះជីវិតខ្លួនឯងកុំចាំគេដឹកហើយការងារខ្លួនឯងក៏កុំចាំគេដេញហើយចំណូលខ្លួនឯងក៏កុំចាំគេដៀលដែរពេលខ្លះខ្ញុំក៏លេចទៅមើលអ្នកជុំវិញខ្លួនខ្ញុំអ្នកដែលគាត់ប្រឹងរកស៊ីជោគជ័យខ្ញុំគិតថាពួកគាត់ខំប្រឹងអាក៏អត់សឹងនឹងថាគ្មានពេលវេលាសម្រាប់ផងពេលខ្លះយើងទិញថាយើងចង់បានលុយហើយយើងចង់មានយើងចង់មាននោះមាននេះដូចគេប៉ុន្តែទាំងដែលខ្លួនយើងអត់បានធ្វើអីសោះអញ្ចឹងយើងបានរបស់នឹងមកពីណាអ្នកទាំងអស់គ្នាត្រូវចាំថាកុំផ្ដោតទៅលើអ្នកដទៃហ៊ានផ្ដោតលើខ្លួនឯងខ្ញុំផ្ដោតមកលើខ្លួនឯង។